ពិសេសមែនតើសម្រាប់ថ្ងៃនេះជាចុងក្រោយនេះដុកទ័រមានមតិយោបល់យ៉ាងម៉េចដើម្បីចែកជូនទៅដល់យុវជនកម្ពុជាបាទជាសារបញ្ចប់នៅក្នុងកម្មវិធីថ្ងៃនេះអ្វីដែលខ្ញុំចង់និយាយទៅកាន់យុវជនកម្ពុជាគឺថាអ្នកគឺជាសសរទ្រូងនៃប្រទេសជាតិប្រសិនបើអ្នកខ្សោយប្រទេសជាតិនឹងខ្សោយប្រសិនបើអ្នកខ្លាំងប្រទេសជាតិនឹងខ្លាំងដោយសារអ្នកតើអ្នកចង់ឲ្យប្រទេសជាតិរបស់អ្នកខ្លាំងឬក៏ខ្សោយប្រសិនបើអ្នកគិតថាប្រទេសជាតិអ្នកខ្សោយក៏ខ្សោយទៅអញ្ចឹងអ្នកបណ្ដាលខ្លួនអ្នកខ្សោយចុះប៉ុន្តែប្រសិនបើអ្នកគិតថាប្រទេសជាតិអ្នកត្រូវតែខ្លាំងនោះអ្វីដែលយើងត្រូវធ្វើគឺអ្នកត្រូវតែខ្លាំងតាមរយៈការសិក្សារៀនសូត្រឲ្យបានច្រើនពីព្រោះអ្នកគឺជាសសរស្ទូលនៃប្រទេសជាតិអ្នកគឺជាអ្នកទ្រសេដ្ឋកិច្ចនយោបាយសង្គមជាតិទៅថ្ងៃណាក្រោយប្រសិនបើពូជអ្នកទាំងអស់គ្នានៅក្មេងរៀនឲ្យបានច្រើនចេះដឹងច្រើនខ្លាំងប្រកែប្រទេសយើងនឹងរីកចម្រើនគ្រប់ផ្នែកប៉ុន្តែបើយើងខ្សោយគឺយើងមិនអាចរីកចម្រើនបានទេគុំសួរថាតើកម្ពុជាបានធ្វើអ្វីចំពោះអ្នកប៉ុន្តែសួរថាតើអ្នកបានធ្វើអ្វីខ្លះចំពោះកម្ពុជាហើយនៅអញ្ចឹងគឺថាយើងបានធ្វើអ្វីដល់ប្រទេសជាតិហើយនៅអញ្ចឹងអ្វីដែលយើងត្រូវតែធ្វើក្នុងនាយកកម្ពុជាគឺយើងចង់បានអនាគតកម្ពុជាដ៏ខ្លាំងក្លាមួយតាមរយៈយុវជនដ៏ខ្លាំងក្លាមួយដែលពោពេញដោយចំណេះដឹងពងពោះជ្រៅចេះដឹងច្រើនហើយរឹងមាំក្លាហាននៅពេលនៅប្រទេសណារួមទាំងកម្ពុជាដែលមានយុវជនច្រើនរៀនពូកែក្លាហានឧស្សាហ៍ជាយាមប្រឹងប្រែងពួកគាត់នឹងធ្វើឲ្យប្រទេសនឹងរីកចម្រើនទៅមុខគ្រប់ផ្នែកសេដ្ឋកិច្ចរីកចម្រើនបច្ចេកវិទ្យារីកចម្រើននយោបាយមានលំនឹងផ្ទុយមកវិញបើយុវជនមិនខ្លាំងទេខ្សោយទេអានឹងក្រហើយលំបាកពេលដែលក្រគេមើងងាយកង្ខឹងព្រោះតែយើងអន់គេមើងងាយមកពីយើងអន់មកគេមើងងាយចុះបើយើងខ្លាំងគេអាមើងងាយយើងអានេះជាសារដែលខ្ញុំមាននៅក្នុងថ្ងៃនេះបាទ